4 លំហាត់ប្រាណជួយឲ្យស្រីស្រួលខ្លួនរដូវមកទៀងបាត់ការឈឺចុកចាប់អំឡុងពេលមករដូវជឿថាមានតែមនុស្សស្រីដូចគ្នាទេដែលយល់អារម្មណ៍រដូវមកប្រចាំខែមិនទៀងមករដូវឈឺចុកចាប់មករដូវមួម៉ៅអស់កម្លាំងជាដើមជាទូទៅការមករដូវរបស់ស្រីរាប់ថាទៀងទាត់គឺ28ថ្ងៃតែប្រសិនណាបើលើនេះជាច្រើនខែគួរតែពិគ្រោះសុខភាពជាមួយនឹងគ្រូពេទ្យជំនាញឲ្យបានលឿនកាន់តែល្អមួយវិញទៀតសម្រាប់អ្នកដែលឧស្សាហ៍មករដូវមិនទៀងទាត់មករដូវឈឺចុកចាប់អាចសាកធ្វើលំហាត់ប្រាណបែបធម្មជាតិនេះវាអាចជួយលោកអ្នកបានធូរស្បើយមួយផ្នែកផងដែរទី1លំហាត់ប្រាណបែប Cobra Pose លំហាត់ប្រាណនេះគឺអនុវត្តដោយការពោបដាក់ជើងទាំងពីរទៅត្រង់បន្ទាប់មកយកដៃទាំងពីរសង្កត់ចុះក្រោមដើម្បីលើកទ្រូងឡើងលើតែជើងដាក់នៅត្រង់ដដែលកុំឲ្យហើបធ្វើបែបនេះប្រហែល30ទៅ60វិនាទីរហូតដល់មានអារម្មណ៍ថាស្រួលខ្លួនទី2លំហាត់ប្រាណបែប Cow Pose គឺលុតជង្គង់អ្នកចុះហើយច្រត់ដៃទាំងពីរចុះក្រោមងើបមុខឡើងលើហើយព្យាយាមដកដង្ហើមចេញចូលឲ្យបានវែងទី3លំហាត់ប្រាណបែប Cat Pose មុនអ្នកចាប់ផ្ដើមអ្នកអាចដកដង្ហើម2ទៅ3ដងជាមុនសិនបន្ទាប់មកលុតជង្គង់ចុះច្រត់ដៃទាំងពីរចុះក្រោមដូចគ្នាតែខ្នងត្រូវពើងឡើងទៅលើទី4លំហាត់ប្រាណបែប Fish Pose លំហាត់ប្រាណនេះអាចប្រើកម្រាលនិងខ្នើយសម្រាប់កើយហើយដាក់ជើងសណ្ដូកទៅត្រង់និងសន្ធឹងដៃទាំងសងខាងត្រូវផ្ងាបាតដៃមួយវិញទៀតប្រសិនណាបើអ្នកមិនចង់សណ្ដូកជើងអាចបញ្ឈរជង្គង់បានធ្វើបែបនេះរហូតដល់មានអារម្មណ៍ថាស្រួលក្នុងខ្លួនដូចជាជើងដៃចង្កេះឈឺចុកជាដើមគួរបញ្ជាក់ផងដែរថាអំឡុងពេលមករដូវស្រីអាចធ្វើលំហាត់ប្រាណបែបនេះងាយព្រោះវាអាចជួយឲ្យស្រួលខ្លួនក្នុងការកាត់បន្ថយការឈឺចុកចាប់រាងកាយផ្សេងដែលបណ្ដាលមកពីការមករដូវនិងជួយឲ្យមានអារម្មណ៍ស្រស់ថ្លាមួយផ្នែកផងដែរ